ភ្នំពេញក្រោនត្រូវប៉ះជាមួយនឹងក្រុម Thampin Rover របស់សិង្ហបុរីនៅថ្ងៃទី23ខាងមុខនេះនៃវគ្គជម្រុះលើកទី2របស់ខ្លួន AFC Cup បន្ទាប់ពីឈ្នះក្រុមឡាវ Young Elephant ជាមួយនឹងលទ្ធផលដ៏ត្រចះត្រចង់3ទល់នឹង0នៅកីឡាដ្ឋាន Smart OSN យើងឃើញថាពេលនេះភ្នំពេញក្រោនបានធ្វើដំណើរទៅដល់សិង្ហបុរីហើយដើម្បីត្រៀមខ្លួនជួបជាមួយនឹងក្រុម Thampin Rover ដែលការប្រកួតនេះនឹងធ្វើឡើងនៅវេលាម៉ោង 6:30 នាទីល្ងាចនៅប្រទេសកម្ពុជារបស់យើងនៅកីឡាដ្ឋាន Challenge Bazaar របស់សិង្ហបុរីការប្រកួតគឺធ្វើឡើងនៅស្មៅសុបនិមិត្តទេហើយយើងសង្ឃឹមថាភ្នំពេញក្រោននឹងធ្វើបានល្អជាមួយនឹងការរំពឹងទុកជាច្រើនរបស់អ្នកគាំទ្រសម្រាប់ក្រុមតំណាងកម្ពុជាមួយនេះបើសិនជាភ្នំពេញក្រោនឈ្នះការប្រកួតនេះពួកគេនឹងឡើងទៅវគ្គចែកពូលគណៈដែលឆ្នាំមុនភ្នំពេញក្រោនមានមួយកៅអីតែម្ដងក្នុងការលេងវគ្គចែកពូលប៉ុន្តែឆ្នាំនេះអាចដូចជាមានភាពមិនយុត្តិធម៌បន្តិចដែរសម្រាប់ក្រុមមកពីលីគកំពូលកម្ពុជារបស់យើងដែលត្រូវលេង2តង់មុនឡើងដល់វគ្គចែកពូលបើសិនជាភ្នំពេញក្រោនឈ្នះការប្រកួតមួយនេះយើងនឹងឡើងដល់វគ្គចែកពូលដែលការប្រកួតនឹងធ្វើឡើង home និង away ហើយចាប់ផ្ដើមនៅថ្ងៃទី18ដល់ថ្ងៃទី21ខែ9ខាងមុខនេះហើយសម្រាប់ការប្រកួតលើកទី1ដូច្នេះភ្នំពេញក្រោនអាចនឹងរៀបចំហេដ្ឋារចនាសម្ព័ន្ធក្លឹបរបស់ខ្លួនខណៈដែលការប្រកួតវគ្គជម្រុះលើកមុននោះបានប្រកាសហើយថាក្លឹបក៏បានបញ្ជាទិញកៅអីជុំវិញកីឡាឋានហើយដែរបើសិនជាអ្វីៗដោយការគ្រោងទុកនោះភ្នំពេញក្រោននឹងបំពាក់កៅអីដើម្បីប្រកួត Home Away AFC Cup ឆ្នាំ2023-24នៅរដូវកាលនេះជួនពរឲ្យក្រុមតំណាងកម្ពុជាមួយនេះជោគជ័យក៏ដូចជានាំព្រឹត្តិការណ៍សំខាន់មួយនេះមកប្រទេសកម្ពុជារបស់យើងសម្រាប់អ្នកស្នេហាវិស័យបាល់ទាត់ចូលរួមទស្សនាដោយផ្ទាល់ភ្នែកតែម្ដង។